ស <bumming> ្កែនក្បាលជំហានដំបងរបស់កីឡាករទីតគឹមហេងមានដុំឈាមតូចចន្លោះលលានិងគូក្បាលដែលត្រូវតាមដានរយៈពេល48ម៉ោងនេះបើតាមការបញ្ជាក់ពីផ្នែកផ្លូវការរបស់ក្លឹបវិសាខាលោកវេជ្ជបណ្ឌិតបានបញ្ជាក់ថាប្រសិនបើឈាមនោះមិនរីកទេមានន័យថាស្ថានភាពល្អប្រសើរមិនចាំបាច់ព្យាបាលតាមការវះកាត់ឡើយ។ តែបើឈៀមកော့នោះរីកធំឡើងក្រុមគ្រូពេទ្យនឹងពិនិត្យលើស្ថានភាពជាក់ស្ដែងហើយភិយរយច្រើនអាចប្រើវិធីព្យាបាលដោយការវះកាត់ពកប៉ុនស្មារតីវិញគឺមានស្ថានភាពធម្មតា ក្រនតែបះទង្គិចបញ្ហាផ្លូវចិត្តដោយសារការបាត់បង់មនុស្សជាទីស្រឡាញ់សូមបញ្ជាក់ថាកីឡាករទីតគឹមហេងបានជួបគ្រោះថ្នាក់ចរាចរណ៍កាលពីយប់ថ្ងៃទី26ឈានចូលថ្ងៃទី27ខែមិថុនាឆ្នាំ2020កន្លងទៅនៅក្នុងហេតុការណ៍នោះបានធ្វើឲ្យនារីម្នាក់បានស្លាប់ដែលត្រូវគេស្គាល់ថាជាមិត្តស្រីរបស់គឹមហេងស្របពេលដែលកីឡាកររូបនេះរងរបួសត្រូវបញ្ជូនទៅមន្ទីពេទ្យពីរនាក់ខ្ញុំ30ប៉ុនកម្មវិធី On News